Som anchern pai khanari ti 14 ku lok srey Hong Chun Narita nayuk phnaik panichakam ning sajivakam robas thaniki ANZ Royal cha. Ning som som krap sarangkom te theran thera krop pe ang som chomriep sua Adam lok chomtieu lok lok srey tang ah dae ban chou ruom te knong kamvithi thngai ni. Cha thngai ni ning khom mien katajuos na dae ban mok chaik romlek ampi chomneh dang taik tuoch teak tong chmuoy nang phiep che neak banto ven. Cha ning khom kot tha khang ratha leading kot ban chreuh reuh topic ni mao keu samkhan men tae samrap sthanapheap phachabom neak knong prateh kampuchea yeung ko doch che knong kromhon mo chumnuon. Cha បើសិនជាអ្នកចំនួនមុនគាត់ធ្វើការជោគជ័យហើយហើយមិនមានអ្នកដែលបន្តវេនអាចពន់នំនៅភាពជោគជ័យនេះបន្តទៅមុខទៀតនោះក្រុមហ៊ុនរបស់អ្នកនឹងបាត់ឈ្មោះចេញពីប្រទេសចា៎ហើយបើយើងនិយាយអំពីខាងក្រសួងនានាវិញនេះខ្ញុំគិតថាមករយៈក្រោយនេះគឺយើងមានលឺសូរព័ត៌មានមួយចំនួនរវាងអ្នកដែលថាវ័យក្មេងមកបន្តវេននិងអ្នកដែលថាចាស់នៅក្នុងក្រសួងនោះហើយអាចមិនសូវមានទំនាក់ទំនងជាមួយគ្នាល្អអញ្ចឹងអានឹងវាលីងជាមួយទៅនឹងពាក្យសម្ដីដែលលោកជំទាវចម្រើនក៏មានប្រសាសន៍ប្រឹកមិញដែរថាតើយើងធ្វើម៉េចដើម្បីផ្សារភ្ជាប់រវាងអ្នកដឹកនាំនិងអ្នកបន្តវេនចា៎ហើយថ្ងៃនេះខ្ញុំជ្រើសរើសប្រធានបទតកតងជាមួយទៅនឹងការផ្សារភ្ជាប់រវាងថ្នាក់ដឹកនាំនឹងអ្នកបន្តវេនផងដែរធ្វើម៉េចឲ្យអ្នកទាំងពីរនោះអាចមានឆន្ទៈតែមួយដើម្បីជោគជ័យរបស់ប្រទេសជាតិក៏ដូចជាជោគជ័យរបស់ក្រុមហ៊ុនបើសិនជាខ្ញុំលើកឧទាហរណ៍ពីក្រុមហ៊ុនដែលថាគាត់ប្រកបអាជីវកម្មរបៀបលក្ខណៈជាគ្រួសារបើតាម Harvard Business Review គេឃើញថាមានត្រឹមតែ 30% នៃចំនួនក្រុមហ៊ុនទាំងអស់តែប៉ុណ្ណោះដែលអាចបន្តវេនទៅអ្នកទី2បន្ទាប់មកគឺបាត់ឈ្មោះរហូតហើយមានត្រឹមតែ 12% ទេដែលអាចបន្តវេនទៅចំនួនទី3ចាអញ្ចឹងថាតើបញ្ហាកើតមកពីអីថាតើកើតមកពីអ្នកដែលដឹកនាំនឹងគាត់មិនបានផ្ទេរចំណេះដឹងឲ្យដល់អ្នកបន្តវេនឬក៏អ្នកបន្តវេនគាត់គ្មានសមត្ថភាពនៅក្នុងការរ៉ាន business នឹងបន្តទៅមុខទៀតការពីអតីតមុននៅ CJCC នេះដែរគាត់បានមានរៀបចំនៅសេមីណាមួយដែលបង្ហាញអំពីភាពជោគជ័យនៃក្រុមហ៊ុននៅប្រទេសជប៉ុនដែលអាចមានអាយុកាលរហូតដល់ជាង500ឆ្នាំអញ្ចឹងដោយសារហេតុអីនៅក្នុងនោះដែរដើម្បីឲ្យក្រុមហ៊ុនរបស់យើងមានអាយុកាលជាយូរអង្វែងក្នុងនាមជាអ្នកដឹកនាំយើងត្រូវតែមាននៅឆន្ទៈឲ្យបានច្បាស់ vision ទស្សនវិស័យរបស់ក្រុមហ៊ុនរបស់យើងថាតើយើងចង់បានអីហើយយើងក៏ត្រូវមានសមត្ថភាពដែរដើម្បីបង្ហាញអំពីទស្សនៈរបស់យើងហ្នឹងទៅថ្នាក់ដឹកនាំនៅក្នុងកម្រិតមធ្យមឬក៏បុគ្គលិករបស់យើងពីព្រោះដើម្បីបានជោគជ័យបានលុះត្រាតែយើងមានអ្នកគ្រប់គ្រងបុគ្គលិកជួយគ្រប់គ្រងយើងដើម្បីឲ្យយើងជោគជ័យនៅគោលដៅរបស់យើងហើយបន្តមកទៀតមិនធំតែយើងត្រូវសិត vision ឲ្យច្បាស់ទេយើងក៏ត្រូវពិនិត្យមើលដែរថាតើនៅក្នុងអង្គភាពយើងថាតើតួនាទីណាដែលតួនាទីសំខាន់បើសិនជាបុគ្គលិកដែលកាន់តួនាទីនោះដើរចេញពីក្រុមហ៊ុនរបស់យើងបាត់ទៅថាតើក្រុមហ៊ុនយើងអាចនឹងជួបភាពចលាចលរបៀបបាច់អញ្ចឹងក្នុងនាមជាអ្នកដឹកនាំគាត់ត្រូវរៀបចំមកហើយថាតើjob description role និង responsibility របស់តួនាទីមួយមួយហ្នឹងត្រូវមានអីខ្លះហើយដើម្បីអ្នកនឹងមកប្រកបការងារឬក៏ប្រកបតួនាទីនឹងបានគាត់ត្រូវមានបុគ្គលិកលក្ខណៈរបៀបណាគាត់ត្រូវមានចំណេះវិជ្ជារបៀបណាបបិសាររបៀបណាចានៅពេលដែលគាត់រៀបចំជា succession plan ហើយរៀបចំជា success profile សម្រាប់ role នីមួយៗហើយគាត់ត្រូវចាប់ផ្ដើម identify ធ្វើកំណត់ថាតើក្នុងចំណោមបុគ្គលិកទាំងអស់ហ្នឹងថាតើអ្នកណាដែលថាមានសមត្ថភាពនៅក្នុងការប្រកបតួនាទីហ្នឹងហើយសូមឲ្យការសម្រេចចិត្តនោះគឺមានភាពប្រចាំ
កុំឲ្យគិតថាអូនេះចិត្តដិតជាមួយខ្ញុំអញ្ចឹងអ្នកនឹងគួរតែជា successor សម្រាប់ role ហ្នឹងនៅពេលដែលយើងមានគំនិត nepotism អញ្ចឹងហើយគឺយើងមិនអាចផ្លាស់ប្ដូរក្រុមហ៊ុនរបស់យើងឲ្យបានរីកចម្រើនបានទេពីព្រោះនៅអ្នកដែលថាប្រកបតួនាទីដ៏សំខាន់របស់ក្រុមហ៊ុនហ្នឹងគឺអ្នកមិនប្រកាសថាតើជាអ្នកដែលមានសមត្ថភាពពិតប្រាកដទេក្រុមតែជាអ្នកដែលមានទំនាក់ទំនងល្អជាមួយយើងតែប៉ុណ្្នឹងឯងចា៎ហើយទៅនឹងទៀតអ្នកដែលដឹកនាំគាត់ត្រូវមានពេលវេលាក្នុងការបង្ហាត់បង្ហាញដល់អ្នកដែលទទួលដំណែងបន្តនៅពេលដែលគាត់មានឆន្ទៈនៅក្នុងការចែករំលែកដល់អ្នកដែលត្រូវទទួលដំណែងបន្តហ្នឹងគឺគាត់បានបង្កើតនៅអ្នកដឹកនាំថ្មីហើយក្នុងនាមជាអ្នកដឹកនាំថ្មីដែលគេកំពុងតែបដិបដាហ្នឹងដើម្បីយើងជោគជ័យនៅក្នុងការងាររបស់យើងបានក៏យើងមិនមានន័យថាដោយលោកជំទាវគាត់មានប្រសាទឹកមិញថាខ្ញុំក្មេងខ្ញុំចប់ Master ពីអាមេរិកអញ្ចឹងខ្ញុំប្រកែជាអ្នកចាស់ហើយខ្ញុំមិនទទួលស្គាល់នៅគំនិតរបស់អ្នកចាស់ដែលផ្ទេរខ្ញុំទេពីព្រោះគាត់វាហួស delay ចា៎អញ្ចឹងខ្ញុំគិតថាបើសិនជាអ្នកដែលថាស្នងតួនាទីនឹងគាត់ឆ្លាតគាត់ត្រូវចេះរួមបញ្ចូលគ្នារវាងចំណេះវិជ្ជាដែលគាត់មានបូកផ្សំជាមួយទៅនឹងចំណេះធ្វើបတ်ពិសោធន៍ដែលថ្នាក់ដឹកនាំគាត់ផ្ទេរជូនគាត់អញ្ចឹងគាត់ប្រកបជាបានទទួលជោគជ័យនៅក្នុងការដែលគាត់ធ្វើការងារហ្នឹងចា៎ហើយតាមនឹងដែរអ្នកដែលបន្តវេនគាត់ត្រូវមានឆន្ទៈឲ្យប្រកបច្បាស់ថាថាតើនៅពេលដែលគាត់ធ្វើការងារនឹងហើយរយៈពេលប្រមាណឆ្នាំទៅមុខទៀតឬក៏នៅពេលដែលគាត់ធ្វើដំណើរទៅការងារផ្សេងឬក៏ឧទាហរណ៍ថាគាត់ចាស់ទៅគាត់ចង់ឲ្យអ្នកទាំងអស់គ្នានៅក្នុងក្រុមហ៊ុននឹងនៅក្នុងអង្គភាពនឹងគាត់ចាំថាតើបុគ្គលនឹងគឺជាមនុស្សបែបណាជា legacy របស់ខ្លួនឯងណាចាអញ្ចឹងនៅពេលដែលគាត់មានឆន្ទៈច្បាស់លាស់គាត់មាន commitmentចាអញ្ចឹងគាត់នឹងអាចប្រឹងប្រែងធ្វើការដើម្បីផ្ដល់បង្កើតជាលទ្ធផលសម្រាប់ក្រុមហ៊ុនគាត់ចាសូមអរគុណដល់លោកស្រីហងជួននារីតានាយកផ្នែកពាណិជ្ជកម្មនិងសាជីវកម្មធនាគារ NZ Royal ចាចាអរគុណច្រើនដើម្បីមោទនភាពតអត់ដងអូដងនៃគ្រួសារខ្ញុំនឹងមនុស្សជាតិ